ខ្ញុំមានអារម្មណ៍ថាសង្ក្រាន្តនៅសាន់កូឆ្នាំហ្នឹងគឺអត់សូវសប្បាយដូចឆ្នាំមុនទេបងបងឆ្នាំមុនគឺសប្បាយខ្លាំងមែនតើប៉ុន្តែឆ្នាំនេះគេធ្វើរៀងធំជាងមុនណាដោយសារតែឆ្នាំនេះមានស្តង់កន្លែងញ៉ាំអីមានកន្លែងរាំមានកន្លែងរាំវង់គឺច្រើនខ្លាំងមែនតើតែបើយកទៅប្រៀបធៀបនឹងឆ្នាំមុនគឺឆ្នាំមុនសប្បាយជាងបងបងអើយឆ្នាំមុនសប្បាយមែនហើយសង្ក្រាន្តហ្នឹងគេទុំបើកចឹងអត់សូវមានមនុស្សទេបងបងដោយសារនេះជាតង់ទី1ទេបងបងបើនិយាយពីសង្ក្រាន្តនៅនឹងវិញគឺសម្បូរប្រុសស្អាតស្រីស្អាតច្រើនខ្លាំងមែនតើប៉ុន្តែខ្ញុំអត់ហ៊ានប៉ាត់គេទេខ្ញុំនិយាយត្រង់រឿងខ្ញុំមួយបើសិនជាឲ្យខ្ញុំទៅទិញម្សៅប៉ាត់គេអីខ្ញុំអត់ហ៊ានបរោខ្ញុំនិយាយត្រង់ហើយខ្ញុំលេងតាំងពីម៉ោង5រហូតដល់ម៉ោង8យប់បងបងទាំងអស់គ្នាគេមាន show រាំគេមានអូយគឺមានច្រើនខ្លាំងមែនតើអ្នកនរគ្នាហើយមីខ្ញុំនេះទៅហើយនិយាយមែនចេះទៅគេហើយដើរលេងប៉ុណ្ណាក៏ដើរកុំភ្លេចថែរៀងជាមួយនឹងចាហួយលង DSL បងបងប្រភេទចាហួយនេះគឺជាប្រភេទចាហួយផ្លែឈើបងបងស្រួលញ៉ាំខ្លាំងមែនតើហ្មងគ្រាន់តែហែកដាក់ចូលមាត់គឺបានរៀងសៃអេសដូចខ្ញុំហ្មងហើយញ៉ាំទៅអត់ធ្វើទុកអីច្រើនទេណាបងបងញ៉ាំទៅអត់ធ្វើទុកទេខ្ញុំហ៊ានធានាឲ្យហ្មងហើយ brand លង DSL គឺមានជម្រើសច្រើនខ្លាំងមែនតើមានជាមួយនឹងតែមានជាមួយនឹងចាហួយណាបងបងអញ្ចឹងបងបងណាដែលគាត់ចង់ញ៉ាំចាហួយក៏បានចង់ញ៉ាំប្រភេទតែក៏បានចង់ញ៉ាំមួយណាក៏បានដែរតែខ្ញុំគ្រាន់តែប្រាប់ណាប្រភេទតែសម្រាប់បងបងដែលគាត់មានទឹកនោមផ្អែមអញ្ចឹងគឺញ៉ាំបានណាបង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 ខ្ញុំនិយាយមែនផលិតផលរបស់គាត់គឺមានការ viral ខ្លាំងមែនតើដោយសារតែញ៉ាំទៅឃើញផលប៉ិតប៉ិតហើយប្រភេទតែនេះគឺស្រួលញ៉ាំណាឆុងជាមួយនឹងទឹកក្តៅហើយនិយាយពីប្រអប់នេះវិញគឺខុសពីថង់ម៉ានេះបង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 ចង់យកមួយណាក៏បានដែរចាហួយដូចគ្នាទេអញ្ចឹងកុំភ្លេចសាកទាំងអស់គ្នាណា។